សត្វគឺពិតជាមានប្រយោជន៍ខ្លាំងពិតមែនពេលខ្លះវាអាចជួយជីវិតដល់ពួកយើងហើយថែមទាំងអាចផ្ដល់អាហារដល់ពួកយើងថែមទៀតផងវីដេអូនេះលោកអ្នកនឹងបានឃើញសត្វដ៏អស្ចារ្យជួយការពារជីវិតមនុស្សនេះគឺជាវីដេអូអស្ចារ្យដែលបានថតដោយកាមេរ៉ាសុវត្ថិភាពនៅក្នុងផ្ទះចេញពីប្រទេសអូស្ត្រាលីដោយបារម្ភម្នាក់ចម្លែកនេះបានដើរចូលទៅក្នុងផ្ទះរបស់គេដោយមិនដឹងមូលហេតុពីនោះសត្វឆ្កែដ៏ធំបានធ្វើការខាំទៅលើគាត់និងដេញគាត់ចេញទៅវិញខ្លាឃ្មុំមួយក្បាលនេះគឺពិតជាធំពិតមែនបានដើរចូលមកក្នុងផ្ទះរបស់គេម្ចាស់កំពុងតែគេប៉ុន្តែសត្វឆ្កែទូចពីរក្បាលនេះបានដេញទៅខាំសត្វខ្លាឃ្មុំឲ្យរត់ទៅឆ្ងាយនៅពេលដែលកូនគោកើតមកគេត្រូវការពិនិត្យនិងមើលថែវាសេះដ៏អស្ចារ្យមួយនេះវាអាចការពារម្ចាស់របស់វាពីការវាយប្រហាររបស់មេគោប៉ុន្តែវាមិនឲ្យមេគោនោះចូលមកជិតនោះទេសត្វឆ្មាបានព្យាយាមការពារកូនក្មេងដែលកំពុងតែវាយនៅតាមខ្នល់ដោយម្ដាយរបស់នាងមិនដឹងខ្លួននេះគឺជាសត្វដំរីដ៏ឆ្លាតអស្ចារ្យពិតមែនវាបានយកទ្រនាប់ជើងដែលជ្រុះចូលទៅក្នុងទ្រុងរបស់វាហុចទៅឲ្យកូនក្មេងម្នាក់ដែលបានជ្រុះនោះវិញវាពិតជាមានកាយវិការធ្វើឲ្យគេស្រឡាញ់វាខ្លាំងណាស់នោះគឺជាខ្លាឃ្មុំដ៏ធំកំពុងតែដើរសំដៅមករកមនុស្សដែលកំពុងតែអង្គុយនៅក្នុងផ្ទះប៉ុន្តែនៅពេលដែលសត្វឆ្មានៅមុខផ្ទះបានឃើញខ្លាឃ្មុំដ៏ធំមួយនោះវាក៏បានចុះពីលើកៅអីហើយរត់សំដៅទៅរកខ្លាឃ្មុំនោះដើម្បីដេញវាចេញទៅឆ្ងាយវាពិតជាមិនខ្លាចនោះទេនេះគឺជាវីដេអូអស្ចារ្យរបស់ប្រទេសចិនដោយក្មេងស្រីនេះបានសិក្សារៀនសូត្រហើយនៅផ្ទះម្ដាយរបស់គេឪពុករបស់គេឲ្យរៀននៅពេលដែលឪពុកមកវិញឃើញកូនមិនរៀនគឺប្រកាសជាមានបញ្ហាសត្វឆ្កែនេះពិតជាចេះពិតមែននៅពេលដែលដឹងថាម្ចាស់ប្រុសរបស់គេមកដល់បានប្រាប់ក្មេងស្រីនេះឲ្យមើលសៀវភៅវិញហើយនេះក៏វីដេអូអស្ចារ្យផងដែរដែលចេញពីប្រទេសចិនស្ត្រីម្នាក់កំពុងតែអង្គុយចុចទូរស័ព្ទស្រាប់តែសត្វឆ្កែរបស់នាងទៅខាំទីសម្ពររបស់នាងឲ្យចេញមកប៉ុន្តែនាងមិនបានចេញនោះទេក៏ដើរត្រឡប់ទៅវិញហើយឆ្កែនេះក៏នៅតែទាញម្ដងហើយម្ដងទៀតនៅពេលដែលនាងកំពុងតែវាយឆ្កែស្រាប់តែមេឈើបានធ្លាក់មកចំកន្លែងនាងអង្គុយកូនក្មេងកំពុងតែដើរលេងស្រាប់តែសត្វគោដើរសំដៅទៅនៅពេលដែលឆ្កែបានឃើញភ្លាមវារត់ដេញខាំគោនោះស្ត្រីម្នាក់នេះកំពុងតែរៀបចំបន្ទប់របស់នាងភ្លាមនោះស្រាប់តែវិលមុខប៉ុន្តែឆ្កែរបស់នាងបានឃើញក៏ហក់ឡើងទៅទប់ហើយរុញនាងឲ្យទៅអង្គុយលើពូកហើយនេះក៏ជាសត្វឆ្កែពីរក្បាលកំពុងតែប្រឡែងគ្នាស្រាប់តែឆ្កែខ្មៅកំពុងតែឈរឆ្កែនោះរត់មកដេញចេញឆ្កែនេះមានសមត្ថភាពក្នុងការការពារកូនក្មេងនៅពេលដែលបរោះចម្លែកនេះមកបីកូនក្មេងវាបានដេញខាំបរោះនោះចេញសត្វកង្កែបមួយក្បាលនេះគឺពិតជាឆ្លាតខ្លាំងណាស់វាកំពុងតែពំចំណីដាក់ទៅឲ្យត្រីស៊ីហើយនេះក៏ជាវីដេអូអស្ចារ្យមួយផងដែរដែលចេញពីប្រទេសចិនបរោះជាម្ចាស់ឆ្កែនេះកំពុងតែអង្គុយសោកសៅស្រាប់តែដួលដេកនៅលើដីហើយឆ្កែទាំងនេះបានរត់ឡើងទៅលើផ្ទះដើម្បីទាញបរោះដែលកំពុងតែថតនេះតែម្ដងបរោះម្នាក់នេះនៅពេលដែលចុះមកដល់ភ្លាមឃើញក៏ភ័យស្លន់ស្លោយ៉ាងខ្លាំងឆ្កែទាំងអស់នេះពិតជាឆ្លាតអស់ទាស់តែម្ដងហើយមានអគីភ័យឆាប់ឆេះនៅក្នុងតំបន់ដែលសេះនៅប៉ុន្តែសេះមួយក្បាលពោះខ្មៅនេះវាពិតជាភ័យស្លន់ស្លោនៅពេលដែលបាត់កូននឹងគ្នារបស់វាវាក៏បានរត់ទៅរកនិងហៅចេញមកវិញនៅពេលដែលម្ចាស់បានដើរចូលទៅក្នុងឡានហើយកូនក្មេងដើរតាមប៉ុន្តែឆ្កែនេះបានខាត់មានចៅណាដែលហ៊ានចង់ប្លន់បរោះម្នាក់ដែរឬទេហើយនេះក៏ជាវីដេអូដ៏អស្ចារ្យផងដែរដែលបានយកចេញពីក្នុង Instagram ដោយបានបង្ហោះឡើងមានការចាប់អារម្មណ៍យ៉ាងខ្លាំងឆ្កែមួយក្បាលនេះពិតជាឆ្លាតពិតមែនវាកំពុងតែព្យាយាមខាត់ឡានដែលចង់មកឆ្លងកាត់ក្មេងកំពុងតែដើរនៅពេលដែលបរោះម្នាក់នោះកំពុងតែជិះទូកស្រាប់តែលិចទូកហើយធ្លាក់ចុះទៅក្នុងទឹកឆ្កែនេះមិនមកអង្គនោះទេវាក៏បានលោតចុះក្នុងទឹកហើយខំដៃបរោះនោះទាញឡើងមកលើគោកវិញនេះគឺជាស្ត្រីកំពុងតែមានបញ្ហាជំងឺអវ័យម្យ៉ាងហើយបានដេកដួលនៅលើកៅអីឆ្កែនេះបានឃើញហើយវាក៏រត់ទៅហៅអ្នកផ្សេងមកជួយស្ត្រីម្នាក់នេះសត្វឆ្កែមួយក្បាលនេះមើលទៅធម្មតានោះទេប៉ុន្តែវាបានជួយសង្គ្រោះជីវិតមនុស្សជាច្រើនដោយវាគឺជាឆ្កែហិតមីនដ៏អស្ចារ្យដែលអាចមានសមត្ថភាពហិតបានគ្រប់ទីកន្លែងសត្វអណ្ដើកមួយក្បាលបានផ្ងើជើងឡើងមកលើប៉ុន្តែសត្វក្របីនេះគឺពិតជាអស្ចារ្យវាបានជួយសង្គ្រោះសត្វអណ្ដើកនោះឲ្យធ្លាក់មកវិញក្របីព្រៃមួយក្បាលត្រូវបានសត្វតោជាច្រើនពាត់ចាប់ជាចំណីប៉ុន្តែនៅពេលដែលសត្វតោកំពុងវាយប្រហារមានក្របីដទៃទៀតបានរត់មកធ្វើការវាយប្រហារទៅលើសត្វតោទាំងអស់នោះឲ្យរត់ចេញឆ្ងាយវិញវាចេះជួយសង្គ្រោះគ្នាក្មេងស្រីម្នាក់នេះត្រូវបានមាន់គោកកំពុងតែដេញចឹកប៉ុន្តែសត្វឆ្កែបានឃើញហើយវាក៏មកខំជាមួយនឹងមាន់គោកនោះតែម្ដង
ស្ត្រីម្នាក់នេះកំពុងតែដឹកឆ្កែនៅតាមដងផ្លូវភ្លាមៗស្រាប់តែដួលសន្លប់ឆ្កែនោះគឺពុតជាឆ្លាតពុតមែនវាបានខាត់ឡានរបស់គេឲ្យឈប់ចុះមើលម្ចាស់របស់វានោះគឺជាខ្លាឃ្មុំដ៏ធំខ្លាឃ្មុំព្រៃបានដើរសំដៅមករកបរោះដែលកំពុងតែអង្គុយថតប៉ុន្តែសត្វឆ្កែរបស់គាត់វាបានការពារមិនឲ្យខ្លាឃ្មុំនោះចូលមកជិតនោះទេនិងបានដេញវាចូលទៅក្នុងព្រៃវិញពិតជាមិនគួរជឿពិតមែនកូនសត្វឆ្លុះមួយក្បាលនោះបានធ្លាក់ចុះទៅក្នុងទឹកប៉ុន្តែសត្វឆ្កែវាបានខំពោមឡើងមកលើគោកវិញវាពិតជាមានចិត្តល្អពិតមែនដែលជួយសង្គ្រោះនេះគឺជាបរោះចម្លែកបានរត់ទៅឆក់កាបូបស្ត្រីម្នាក់ដែលកំពុងតែដើរនៅពេលនោះសត្វឆ្កែបានឃើញវាក៏បានហក់ខំបរោះម្នាក់នោះហើយបានដេញបរោះម្នាក់នោះចេញនេះគឺជាឆ្កែចចកព្រៃបានដើរចូលទៅក្នុងផ្ទះរបស់គេប៉ុន្តែសត្វឆ្មាពិតជាអស្ចារ្យបានការពារមិនឲ្យឆ្កែចចកនោះចូលទៅឡើយនេះគឺជាខ្លារខិនកំពុងតែដេញខំកូនក្តាន់មួយក្បាលប៉ុន្តែនៅពេលដែលខំបានហើយត្រូវបានវងសត្វស្វាជាច្រើនធ្វើការដេញខំខ្លានោះឲ្យរត់ទៅឆ្ងាយនិងជួយសង្គ្រោះកូនក្តាន់នេះឲ្យមានជីវិតវិញបរោះនេះកំពុងតែដើរស្រាប់តែជួបជាមួយនឹងសត្វពស់គាត់បានហៅឆ្កែរបស់គាត់មកភ្លាមៗឆ្កែនោះខំសត្វពស់ក្រវត់ទៅឆ្ងាយបាត់បរោះម្នាក់នេះបានជិះខ្សែពីលើគោកទៅស្រាប់តែធ្លាក់ចុះទៅក្នុងទឹកនៅពេលដែលឆ្កែរបស់គាត់បានឃើញហើយវានាំគ្នារត់ឆ្លេឆ្លាអាខ្មៅមួយនេះវាកំពុងតែរកផ្លូវចុះហើយក៏បានចុះទៅដល់ក្នុងទឹកហើយហែទៅទាញបរោះម្នាក់នោះឲ្យឡើងមកដល់លើគោកវិញឆ្កែទាំងពីរនេះគឺពិតជាឆ្លាតមិនធម្មតានោះទេវាគឺជាបាក់សៃដ៏អស្ចារ្យនៅពេលដែលឃើញមានភ្លើងឆេះវាក៏បានព្យាយាមទៅពន្លត់ភ្លើងពិតជាកម្របានឃើញពិតមែននេះគឺជាមេមន់នៅក្នុងទ្រុងសត្វស្ទាំងនេះវាកំពុងតែព្យាយាមវាយប្រហារទៅលើមេមន់នោះប៉ុន្តែនៅពេលដែលមន់កោកបានឃើញវាក៏បានចូលមកជួយមេមន់និងធ្វើការខំទៅលើសត្វស្ទាំងមួយក្បាលនោះតែម្ដងសត្វឆ្មាមួយក្បាលបានធ្លាក់ចូលទៅក្នុងលូរកផ្លូវឡើងមិនរួចនោះទេសត្វស្វានេះគឺពិតជាឆ្លាតពិតមែនវាបានចុះទៅជួយហើយបានទៅហៅម្ចាស់របស់វាឲ្យមកជួយសង្គ្រោះសត្វឆ្មាដែលនៅក្នុងលូវាពិតជារឿងគ្រោះថ្នាក់ពិតមែនចូលប្រយ័ត្នក្មេងៗកុំឲ្យដើរលេងនៅតាមដងផ្លូវសត្វឆ្កែនេះគឺពិតជាឆ្លាតវាបានព្យាយាមខត់ឡានមិនឲ្យមកមុខនៅពេលដែលក្មេងនោះកំពុងតែព្យាយាមឆ្លងខ្នល់នេះគឺជាបរោះជនពិការប៉ុន្តែគាត់អាចទៅមុខបានដោយឆ្កែរបស់គាត់ព្យាយាមរុញពីក្រោយនេះគឺជាឆ្កែចចកដ៏ធំវាបានព្យាយាមដេញតាមខំកូនគោមួយក្បាលជាចំណីរបស់វាប៉ុន្តែកូនគោនោះក៏ពិតជាអស្ចារ្យវាមិនឲ្យខំនោះទេប៉ុន្តែមេរបស់វាក៏បានមកដល់ភ្លាមៗហើយនេះក៏ជាវីដេអូដែលបានមកពីប្រទេសចិនផងដែរគឺជាសត្វសេះដ៏ឆ្លាតអាចជួយសង្គ្រោះម្ចាស់របស់វាបាននៅពេលដែលម្ចាស់របស់វាដេកនៅលើដីឡើងមិនរួចនោះទេវាក៏បានដេកដាក់ខ្នងរបស់វាឲ្យម្ចាស់របស់វាតោងហើយងើបឡើងមកលើសត្វឆ្កែទាំងពីរក្បាលនេះគឺពិតជាអស្ចារ្យពិតមែនដែលវាអាចស្គាល់ខ្លួននិងស្វែងរកសត្វជៀមដែលកប់នៅក្រោមព្រិលដ៏ជ្រៅសត្វជៀមនេះបើសិនជាមិនបានឆ្កែប្រកាសជាត្រូវរកមិនឃើញស្ត្រីម្នាក់នៅក្នុងទឹកធ្វើជាលង់ទឹកចង់ដឹងឆ្កែរបស់នាងតើអាចជួយសង្គ្រោះបានដែរឬទេឆ្កែនោះគ្រាន់តែឃើញភ្លាមវាក៏លោតចុះទៅក្នុងទឹកហើយចាប់ទាញឡើងមកលើគោកយើងធ្លាប់តែខ្លាចខ្លាឃ្មុំមែនទេប៉ុន្តែខ្លាឃ្មុំមួយក្បាលនេះពិតជាគួរឲ្យស្រឡាញ់ពិតមែនដែលវាអាចរុញរទេះបរិសម្នាក់នេះបានក្មេងស្រីនេះកំពុងតែឈរនៅក្នុងវងគោជាច្រើនប៉ុន្តែនៅពេលដែលមានគោចង់ចូលមកជិតគឺឆ្កែនេះការពារជានិច្ចវាពិតជាអស្ចារ្យពិតមែនសត្វឆ្កែនេះគឺពិតជាមានចិត្តពិតមែនវានៅពេលដែលបានឃើញជួយរុញតែម្ដងនេះគឺជាសត្វគោដែលស្រឡាញ់ម្ចាស់របស់វាយ៉ាងខ្លាំងនៅពេលដែលឃើញម្ចាស់របស់វាត្រូវគេធ្វើបាបវាក៏រត់ចូលមកជួយ